ទៅនិយាយទៅបង សូមអភិវឌ្ឍបន្ទាន់កាយគោរពជំរាបសួរនេះហើយកូនចៅប្រុសស្រីទាំងអស់ប្រសាបង្កើតបានប្រពនៅកម្មវិធីបុណ្យសន្តិសាអភិវឌ្ឍបន្ទាន់កាយគោរពជំរាបសួរដល់អស់លោកជាអិសរាធិបតីឱកាសនេះទីទីគោរពរាប់អានដល់ខ្ពង់ខ្ពស់នៃខ្ញុំ មួយវិញទៀតសូមធ្វើសេចក្តីគោរពចំពោះអស់លោកអាជ្ញាធរដែនដីមន្ត្រីរាជការតាំងពីកំពូល ជាក្រុមការងារគណៈបកចុងមូលដ្ឋានឃុំកយូងសូមគោរពលោកលោកស្រីទាំងអស់ដែលជាសមាជិកសមាជិកានិងថ្នាក់ដឹកនាំនៃគណៈបកប្រជាជនកម្ពុជាឃុំកយូងសូមពីក្រុមដូចជាថ្នាក់ដឹកនាំដល់កម្មរូបនៅក្នុងមូលដ្ឋានឃុំខ្លួនក្រៅនេះបាទនិយាយទៅដូចអួរថាគាត់មានមនោចេតនាប្រសើរមួយខ្ញុំបាទគាត់ឆ្លាញ់ដល់អង្គខ្ញុំច្រើននិងខ្ញុំខ្ញុំមានអារម្មណ៍ថាគ្រប់គ្រងសពស្ដាយគាត់ណាស់ហើយចុងក្រោយខ្ញុំមានអញ្ជើញយើងការពំនាំនៅ កនេះវាទី3ដោយសារសពធម្មតាយើងចូលដល់3ទេហើយថវិកាមកពីទៀត ចែកគ្នាផងនៅម៉ែមិនទេ ឥឡូវម៉ោង12:30នាទីហើយលោកយាយដែលនៅសាលខានមិនទាន់បានមកសូមមេត្តាអញ្ជើញមកចុះទៀតបាទដើម្បី បាទបាទការទីណាបាទទៅដល់លោកពឿនណាបាទទៅដល់យើងអីទៅបាទលោកដឹកនាំបច្ច័យទៅណាបាទបាទតលោកកនខំខំយកទៅបុណ្យទៅណាបាទទីលេខគឺថាបុណ្យសង្ឃតាចក្រដាលោកពឿនបណ្ដោទីទី នៅទីចិត្តទីឆ្ងាយទីក្បែររឿងអាយនឹងក្តីសូមអស់លោកអញ្ជើញចូលជុំគ្នាក្នុងមហារោងដើម្បីរៀបចំឲ្យទានធូបថ្វាយព្រះរតនត្រ័យព្រមទាំងចាប់ផ្ដើមថ្វាយនៅគ្រឿងសក្ការៈបូជាដល់ព្រះរតនត្រ័យនិងនមស្ការព្រះរតនត្រ័យដើម្បីជាបុណ្យជាកុសលសម្រាប់យើងទាំងអស់គ្នាក្នុងពេលវេលាឱកាសនេះផងជាបុណ្យជាកុសលសម្រាប់ឧទ្ទិសជូនដល់លោកអ្នកដែលបានលះលោកនេះទៅកាន់លោកខាងមុខដែលមានលោកតាបាសកមិនសមមានជាដើមនោះផងអញ្ចឹងដោយលោកគ្រូចាស់ពីលោកបានជម្រាបច្រើនដងកន្លងមកហើយថាការឧទ្ទិសការអញ្ជើញ នៅពុទ្ធការីជនអនុជនទាំងឡាយដែលលះលោកនេះទៅកាន់លោកខាងមុខនោះយ៉ាងសែចបន្ថគិរិកេសមនីចលាកេយ៉ាងតានทยនកបរេមុនិណោចបាទាំងតាំងបាតលញ្ញនមហង្សេរសានមាមិសវណ្ណមាលិកេសវណ្ណបាបតេសមនកោតេយោនកបរេមតិយនតិយាបញ្ចបាធវរੰឋានੰ